បងប្អូននេះមកជួបគ្នានៅវីដេអូថ្មីថ្មីទៀតហើយឡានដឹកដីឡានកែច្នៃនៅតំបន់ចក្រីទិញបាទនេះប្រភេទឡានឡានធំបាទឡានធំនេះថ្លៃណាស់ឡានឡាននេះតម្លៃរាប់លានដុល្លារបាទនេះហើយអានោះ Raptor OK OK កុំកុំខ្លាំងពេកក្លាប់លោះហើយបែនទៅ OK OK let's go នេះបែនហើយដាក់បែនចុះចាំបើកទៅមុខ OK តែខ្ញុំដីទៅទៅហើយអាអឺអា Raptor នេះកែច្នៃមកខ្លាយជាអឺប្រភេទអា tractor វិញហើយបាទនេះតែ Raptor អត់ប្រយោជន៍ទេមើលអាកាសទេបាញ់អាផ្សែងទេបាទនេះបានទៅមុខតិចតិចឥឡូវកែច្នៃធ្វើអា tractor វិញហើយតែចំណែកខាងនេះអឺឡានមកដល់ដៅដីប្រភេទនេះតរៃទៀតហើយនេះតកងអីនេះលយណាស់បាទខ្សែកធំបាទខ្សែកធំសឆ្ពុះមកខ្សែកតកងអីខ្ញុំថាបាទបាទឬថាខ្សែកធំបាទតកងឡានសំនឹងឡានបាទនេះសំឡានកងឡានកំណាប់ម៉ាប់មកកងឡាននេះបាទហៅតកងឡានអាវាស៊ី10បាទនេះតែយើងប្រាក់ខែច្រើនលុយបាយមានលុយបាយមានអីទៅកងឡានធាត់យ៉ាងហើយបាទនេះមកទៀតហើយសកម្មភាពមួយមួយ OK បែនទៅកុំឲ្យផ្អេងប្រយ័ត្នបញ្ហា OK អូវ៉ាវចាក់ដីហើយទៅមុខទៀតហើយណែ OK បានបានជើងហើយពីរជើងហើយ OK តកងអិចចំណាប់បានលឺសារខ្សែកធំបាទទេកែមួយមួយកងអិចក៏ពេញក៏ផ្លែផង OK ទេអូផ្លឹកប៉ែផុតផុតគូតឡានតិចវាក៏ពិតគូតឡានណោះឡានថ្លៃណាស់ OK មកដៃទៅបានហើយអីខ្នាតធំបាទទេ3សាមក3សាប្រភេទ Hyundai OK let's go មកមើលសកម្មភាពឡានបានតិចណាមួយមួយផ្លាកលេខប៉ុន្មានមកឈប់ stop stop នេះផ្លាកលេខគេ OK នេះអឺ No LT 665ចុច1 OK let's go let's go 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 OK បែនតំណឹងគេថាកុំថយខ្លាំងពេកយ៉ាត់កាឡាប់ OK តោះ let's go មួយមួយអូវ៉ាវចាក់ហើយទៅមុខទៀតអាត្រាក់អត់តានរុញទេបានទេអាត្រាក់ដេកចាំអស់ថ្មលហើយអស់អស់អាគុយលហើយបើសិនជាចោលនេះមុខមុខតកងអា tractor នេះអានេះគឺជាប្រភេទនេត្រៃបើមិនមែនដីស្រែទេប្រភេទនេត្រៃនេត្រៃសម្រាប់យកលីធ្វើជាធាតុផ្សំវត្ថុធាតុផ្សំចូលរោងចក្រ OK នេះចាប់ផ្ដើមហើយ let's go OK បាទបងប្អូនបានមើលហើយកុំភ្លេចជួយចុច subscribe channel YouTube ខ្ញុំអ្នកមួយផងបាទដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្តបន្តទៀត OK thank you very much and subscribe OK bye bye.